បាទអញ្ចឹងបាទថ្ងៃនេះគឺខ្ញុំនឹងមានសម្ភារៈគំរូ2ទៀតដើម្បីបង្ហាញអ្នកគ្រូបាទតកតងទៅនឹងដំណោតដង្ហើមចាចាបាទអញ្ចឹងអ្នកគ្រូបានដឹងហើយតកតងទៅនឹងដំណោតដង្ហើមរបស់មនុស្សអញ្ចឹងនេះគឺខ្ញុំមានគំរូជាក់ស្ដែងបាទដើម្បីបង្ហាញបាទអ្នកគ្រូបាទអញ្ចឹងដំបូងហ្នឹងគឺបាទនេះគឺជាទម្រង់រូបគំរបស់មនុស្សបាទដែលយើងមានសួត2បាទតកតងដំណោតដង្ហើមហ្នឹងអញ្ចឹងសួតឆ្វេងនិងសួតស្ដាំអញ្ចឹងនៅពេលដែលយើងដោះសួតចេញទៅបាទអញ្ចឹងយើងមាននេះយើងហៅអីគេណាគ្រូមើលបំពង់ខ្យល់បាទបំពង់ខ្យល់គឺពីតពីចំហមកបំពង់ខ្យល់ហ្នឹងគឺវានឹងញែកទៅជាតោកសួត2បាទតោកសួត2ចូលក្នុងសួតបាទនេះគឺសួតគ្រូឃើញទេចាចានៅពេលដែលយើងដោះបេះដូងចេញទៀតបាទឲ្យគ្រូឃើញពងចាត់តងសួតបាទតងសួត2ហ្នឹងចូលទៅក្នុងចូលទៅក្នុងសួតសួតសងខាងហ្នឹងហើយនេះយើងមានបាទដែលខណ្ឌរវាងសួតជាមួយនឹងផ្នែកពោះនេះយើងហៅថាសន្ទះត្រង់បាទដែលខណ្ឌសួតជាមួយនឹងផ្នែកពោះចាខណ្ឌផ្នែកខាងក្រោមនេះជាមួយនឹងផ្នែកខាងលើហ្នឹងបាទបាទខណ្ឌខាងសួតនេះខាងត្រង់ជាមួយនឹងផ្នែកខាងពោះបាទបាទចាចាអញ្ចឹងអ្នកគ្រូបានឃើញនេះគឺគំរូតំណងគុំរបស់មនុស្សចា៎បាទហើយសម្ភារៈដែលខ្ញុំនឹងបង្ហាញដល់អ្នកគ្រូហ្នឹងគឺខ្ញុំយកពីហ្នឹងទៅដើម្បីយកទៅផលិតជាសម្ភារៈចា៎ចា៎បាទអ្នកគ្រូអាចយល់បានណាប៉ុណ្ណឹងចា៎ចា៎បាទអញ្ចឹងទី1នេះគឺខ្ញុំនឹងបង្ហាញគំរូដំណក់ដង្ហើម diaphragm ចា៎បាទបាទដែល diaphragm មិញហ្នឹងគឺអ្នកគ្រូហៅថាអីគេមិញសន្ទះទ្រូងបាទសន្ទះទ្រូងហ្នឹងឬយើងហៅថា diaphragm ចាចាបាទអញ្ចឹងនេះអ្នកគ្រូឃើញទេចាចាបាទចាចិត្តតំណាងអីខ្លះទៅលោកគ្រូសំរាប់ហ្នឹងអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកគ្រូនៅពេលបន្តិចទៀតបាទអញ្ចឹងសម្ភារៈនេះគឺខ្ញុំបានឆ្នៃឡើងដើម្បីតកតងទៅនឹងដំណក់ដង្ហើមហ្នឹងចាបាទអញ្ចឹងអានេះគឺខ្ញុំដកចេញពីតំងគំរូជាក់ស្ដែងហ្នឹងយកមកផលិតជាសម្ភារៈងាយហ្នឹងចាចាបាទអញ្ចឹងតំងគឺខ្ញុំចង់បង្ហាញអ្នកគ្រូអំពីរបៀបផលិតវាសិនចាចាដល់ពេលដែលបង្ហាញពីរបៀបនៃការផលិតហើយខ្ញុំនឹងបង្ហាញពីផ្នែកមួយមួយនឹងរបៀបប្រើវាចាចាបាទអញ្ចឹងដើម្បីផលិតសម្ភារៈនេះបានគឺអ្នកគ្រូឃើញសម្ភារៈងាយបាទទី1គឺចាដបទឹកសុទ្ធបាទដបទឹកសុទ្ធនៅខាងក្រៅហ្នឹងបាទដែលយើងនឹងកាត់វាហើយយើងមានបំពង់បឺតបាទដែលយើងអាចកាត់ជាបានចាចាបន្ទាប់មកអ្នកគ្រូឃើញនៅខាងក្រោមនេះអីគេចាថង់ផ្លាស្ទិកបាទថង់ផ្លាស្ទិកចាហើយយើងមានកៅស៊ូចាចាកៅស៊ូកងយើងហ្នឹងបាទនេះកៅស៊ូកងបាទហើយយើងមានថង់ផ្លាស្ទិកចាចាបាទហើយមួយទៀតយើងមានប៉ោងប៉ោងបាទអញ្ចឹងយើងមានប៉ោងប៉ោងហ្នឹងចាចាបាទហើយយើងយកទំហំមធ្យមដែលយើងអាចដាក់ចូលទៅក្នុងដបទឹកសុទ្ធដបទឹកសុទ្ធបានបាទហើយយើងមានដូចជាកន្ត្រៃបាទសម្រាប់កាត់ចាបាទហើយយើងអាចប្រើស្កុតចាចាសម្រាប់បិទចាអញ្ចឹងសម្ភារៈគឺមានតែប៉ុណ្្នឹងទេលោកបាទបាទអ្នកគ្រូយើងអាចប្រើសម្ភារៈងាយងាយទាំងអស់ហ្នឹងអ្នកគ្រូមើលទៅអាចរកបានទេសម្ភារៈទាំងអស់ចាបានបានណាបាទអញ្ចឹង
បន្ទាប់ពីរៀបរាប់សម្ភារៈហើយគឺខ្ញុំនឹងបង្ហាញពីរបៀបធ្វើវាថាតើយើងធ្វើម៉េចដើម្បីបង្កើតបានទៅជាសម្ភារៈទាំងអស់ហ្នឹងចាចាបាទអញ្ចឹងដំបូងបំផុតគឺយើងយកដបទឹកសុទ្ធនេះមកសិនចាចាបាទយើងកាត់នេះគ្រូឃើញខ្ញុំកាត់ហ៎អញ្ចឹងដបទឹកសុទ្ធដំបូងគឺមាន1ចាចាបាទយើងកាត់ចាយើងផ្នែកខាងក្រោមចាញ់ចាប្រហែលជាប្រវែងម៉ានលោកគ្រូបាទយើងយកយើងទុកប្រហែលជា2ភាគ3ចាអញ្ចឹងមានន័យយើងកាត់មកភាគចោលចាចាបាទធ្វើម៉េចឲ្យយើងអាចរុំកស៊ូនេះជាប់ចាបាទយើងអាចរកកលក្ខណាដែលយើងអាចរុំកស៊ូជាប់ចាចាបន្ទាប់ពីកាត់ហើយបាទយើងចំពោះផ្នែកគម្របដបនេះគ្រូឃើញហ៎ចាចាអញ្ចឹងគឺខ្ញុំនឹងចោះចោះចាចោះយកទំហំប៉ុនបាទកំពុងធ្វើហ្នឹងអឺចោះប៉ុនទំហំបំពង់បឺតហ្នឹងបាទកុំឲ្យមានរង្វង់ធំពេកបាទយើងអាចប្រើកន្ត្រៃចាចោះឬក៏កំបិតកូនកំបិតក៏បានដែរចាចាបាទអញ្ចឹងដល់ពេលដែលយើងចោះក្បាលគម្របដបទឹកសុទ្ធហ្នឹងហើយកាត់ហើយយើងទុកវាមួយអន្លើចាចាទុកសិនតមកយើងងាកមកមើលបំពង់បឺតយើងវិញចាអញ្ចឹងបំពង់បឺតអ្នកគ្រូអាចស្មានបានតើតើខ្ញុំប្រើអស់ប្រមាណបំពង់បឺតខ្ញុំគិតថាប្រើ2ចាអញ្ចឹងអ្នកគ្រូគិតថាប្រើ2ចាបាទអញ្ចឹងឥឡូវខ្ញុំធ្វើឲ្យអ្នកគ្រូមើលតើគឺយើងអាចប្រើតែមួយក៏បានដែរបាទយើងចាចាបាច់ចំណាយអស់ច្រើនអញ្ចឹងដើម្បីធ្វើបានយើងអាចកាត់វាហើយកាត់ដើម្បីបានប្រវែងប៉ុណ្ណេះព្រោះយើងនឹងធ្វើខ្នែងវាឲ្យប្រវែងពីរនឹងស្មើគ្នាចាចាបាទអញ្ចឹងយើងអាចកាត់វាមកបាទអញ្ចឹងកាត់ហើយអញ្ចឹងដើម្បីតវាបានគឺអ្នកគ្រូនឹងកាត់ចេញនៅផ្នែកមួយនៃបំពង់បឺតនឹងផ្នែកកន្លែងកាច់នេះបាទយើងកាត់វាចេញបន្តិចឲ្យមានប្រហោងតោះនេះអ្នកគ្រូចាចាបន្ទាប់មកគឺយើងសោកបំពង់បឺតផ្នែកដែលយើងបានកាត់ហ្នឹងចូលចន្លោះហ្នឹងបាទបន្ទាប់មកគឺយើងប្រើស្កុតចាប្រើស្កុតយកមកប្រើស្កុតដើម្បីរុំចាបាទឲ្យទៅជាផ្នែកហ្នឹងចាចាហើយយើងបន្តទៀតយើងនឹងយកប៉ោប៉ោយើងប្រើចំនួនចាប្រើចំនួន2បាទប្រើចំនួន2ចាបាទអញ្ចឹងយើងយកមកយើងយកប៉ោប៉ោ2ហ្នឹងដាក់សោកចូលចុងនៃបំពង់បឺតនីមួយនីមួយចាចាបាទអញ្ចឹងសោកអញ្ចឹងហើយយើងប្រើកៅស៊ូកងនេះចារុំរុំវាឲ្យជាប់បាទរុំវាឲ្យជាប់ចាទាំងសងខាងហ្នឹងទៅបាទទាំងសងខាងដូចគ្នាបាទអ្នកគ្រូឃើញទេដូចគំរូនៅចាចាបាទយើងនៅមានខ្វះអីទៀតទេចាដូចជាគ្រប់ហើយលោកគ្រូបាទគ្រប់ហើយចាបន្ទាប់មកបន្ទាប់ពីយើងបានធ្វើគំរូនឹងហើយយើងនឹងយកគំរូនឹងដាក់ចូលទៅក្នុងដបដបទឹកសុទ្ធនេះចាចាចាបាទដល់យើងដោតវាឲ្យរៀងដូចនៅក្នុងហ្នឹងអូចាងាយលោកគ្រូងាយបាទហើយចប់នៅអ្នកគ្រូចាបើដាក់នេះហើយនៅនៅសល់បាទអញ្ចឹងគឺយើងនៅសល់យ៉ាងហ្វ្រាមខាងក្រោមអញ្ចឹងគឺយើងយកថង់ផ្លាស្ទិកនេះចាបាទដាក់វាទៅយើងកដោបហើយយើងយក
កសុកងរំដាបាទរំតាឲ្យសូមបញ្ជាក់ថាពេលដែលធ្វើគឺអ្នកគ្រូព្យាយាមបិទស្កុតហ្នឹងកុំឲ្យមានប្រឡោះដែលអាចខ្យល់ហ្នឹងចេញបានមានន័យថាបិទវាឲ្យជិតពីលើរហូតដល់ក្រោមគឺជិតបាទចាចាបាទបន្តិចទៀតគឺយើងនឹងប្រើវាតកតងទៅនឹងដំណក់ដង្ហើមដែលតកតងនឹងខ្យល់ចាចាអញ្ចឹងបើសិនមកមានប្រហោងឬក៏មានប្រឡោះវាអាចការបង្ហាញរបស់យើងមិនបានទទួលជោគជ័យចាចាអញ្ចឹងឯងគ្រូអាចយល់បានទេដំណើរការចាចាចាយល់បានអញ្ចឹងបន្ទាប់ពីបាយយើងបានធ្វើរួចហើយអញ្ចឹងគឺយើងនឹងទទួលបានគំរូនេះចាមើលទៅដូចជាគំរូពិតមែនលោកគ្រូមានចាមានចាកំពុងខ្ចោលចាមានតងសួតចាមានសួតហើយមានយ៉ា5ចាដូចមែនអូបានតនបានប្រាប់ផងអ្នកគ្រូដឹងអស់ហើយចាអញ្ចឹងនៅក្នុងហ្នឹងគឺដូចអ្នកគ្រូបានរៀបរាប់មិញហ្នឹងបាទខ្ញុំនឹងបង្ហាញពីគំរូតាងទៅនឹងគំរូជាក់ស្ដែងនេះចាចាចាទី1នេះអ្នកគ្រូអីគេនេះចាមិញតំណាងឲ្យចាតំណាងឲ្យកំពុងខ្យល់បាទកំពុងខ្យល់អញ្ចឹងនៅចំនៃកំពុងខ្យល់គឺយើងមានចាតងសួតបាទតងសួត2ដែលបែកចូលទៅតាមសួតនីមួយៗគឺសួតឆ្វេងនិងសួតស្ដាំអញ្ចឹងប៉ោងប៉ោង2នេះគឺតំណាងឲ្យសួតសួតបាទសួតទាំង2ហើយដបទឹកសួតនេះតំណាងឲ្យចាក់ទ្រូងបាទតំណាងឲ្យទ្រូងបាទហើយនេះគឺយ៉ាសន្ទះទ្រូងបាទយ៉ា5ឬយើងហៅថាសន្ទះទ្រូងបាទអញ្ចឹងគឺយើងប្រៀបធៀបទៅនឹងគំរូជាក់ស្ដែងចាចាដូចមែនបាទអញ្ចឹងយើងនឹងបាទខ្ញុំនឹងបង្ហាញពីរបៀបប្រើវិញម្ដងចាចាបាទបាទអញ្ចឹងគឺខ្ញុំនឹងបង្យកគំរូនេះទៅបង្ហាញសិស្សបន្ទាប់ពីគេរៀនមេរៀនដែលតកតងទៅនឹងដំណក់ដង្ហើមហើយចាចាអញ្ចឹងគឺតកតងទៅនឹងដង្ហើមចេញនិងដង្ហើមចូលចាបាទអញ្ចឹងគឺបាទនៅផ្នែកខាងក្រោមនៃយ៉ាហ្វ្រាមនេះគឺអ្នកគ្រូអាចបិទជាស្កុតបាទដើម្បីងាយស្រួលអ្នកគ្រូទាញបាទពួកពេលបង្ហាញគឺយើងមានការទាញចាទាញតំណាងឲ្យគេលោកគ្រូទាញអញ្ចឹងគឺពេលដែលបង្ហាញគឺទី1គឺខ្ញុំនឹងទាញចុះក្រោមអញ្ចឹងទាញចុះក្រោមនេះគឺតំណាងឲ្យការកន្ត្រាក់នៃយ៉ាហ្វ្រាមធ្លាក់ចុះក្រោមចាចាបាទអញ្ចឹងពេលដែលទាញអ្នកគ្រូចាំមើលពេលដែលខ្ញុំទាញយ៉ាហ្វ្រាមធ្លាក់ចុះក្រោមអ្នកគ្រូនឹងឃើញមានអ្វីកើតឡើងមានអ្វីប្រែប្រួលនៅក្នុងនេះចាចាតោះនេះអ្នកគ្រូចាំមើលសង្កេតចាចាអូខ្ញុំឃើញតែប៉ោងទាំងពីរហ្នឹងប៉ោងប៉ោងចាប៉ោងបាទហ្នឹងស្អីគេហ្នឹងតំណាងឲ្យចាសួតចាបាទតំណាងឲ្យសួតអញ្ចឹងអ្នកគ្រូសន្ធានបានថាម៉េចពេលដែលខ្ញុំទាញចុះក្រោមខ្ញុំសន្ធានបានថាពេលដែលយ៉ាហ្វ្រាមហ្នឹងទាញចុះក្រោមហ្នឹងធ្វើឲ្យខ្ចូលហ្នឹងបុកចូលមកក្នុងសួតបាទខ្ចូលបុកចូលក្នុងសួតបាទអញ្ចឹងត្រូវហើយអញ្ចឹងពេលដែលខ្ញុំទាញផ្លាស្ទិកនេះចូលក្រោមគឺតំណាងឲ្យយ៉ាហ្វ្រាមហ្នឹងកន្ត្រាក់ទាញចូលក្រោមអញ្ចឹងធ្វើឲ្យសម្ពាធខ្ចូលនៅក្នុងទ្រូងហ្នឹងថយចុះបាទអញ្ចឹងនៅខ្ចូលនៅខាងក្រៅនេះវាមានសម្ពាធខ្ពស់អញ្ចឹងវានឹងបុកខ្ចូលហ្នឹងចូលតាមផ្លូវដង្ហើមហ្នឹងចូលមកក្នុងសួតអញ្ចឹងអ្នកគ្រូឃើញសួតហ្នឹងប៉ោងចាចាចាំមើលដល់ពេលដែលខ្ញុំទាញហើយខ្ញុំនឹងបន្ធូរមកវិញចា៎បាទអញ្ចឹងអ្នកគ្រូនឹងសង្កេតឃើញអីអូឃើញសួតហ្នឹងទៅស្វិតទៅវិញបាទរួមទៅវិញអញ្ចឹងមានន័យថាម៉េចមានន័យថា
ខ្ញុំគិតថាប្រហែលជាពេលដែលសន្ទះទ្រូងនឹងរុញឡើងទៅលើវិញធ្វើឲ្យខ្យល់ដែលនៅខាងក្នុងសួតហ្នឹងបុកចេញមកខាងឡើងវិញបាទបាទត្រូវហើយអញ្ចឹងឆ្លើយតបទៅនឹងការដែលយើងទាញចុះក្រោមនេះនៅពេលណាដែលយើងទាញនៅពេលណាដែលសន្ទះទ្រូងកន្ត្រាក់ឲ្យរុញឡើងទៅលើវិញអញ្ចឹងធ្វើឲ្យខ្យល់នៅក្នុងទ្រូងហ្នឹងមានសម្ពាធខ្ពស់បាទដែលធ្វើឲ្យខ្យល់ហ្នឹងរុញឡើងមកលើវិញបាទតាមបំពង់ខ្យល់ហ្នឹងចេញមកក្រៅវិញអញ្ចឹងយើងធ្វើឲ្យសួតរបស់យើងហ្នឹងចារួមតូចបាទរួមតូចបាទអញ្ចឹងនៅពេលដែលយើងដកដង្ហើមចេញចូលគឺមានចលនាអញ្ចឹងបាទជាមួយខ្ញុំនឹងធ្វើចលនាបន្តបន្តគ្នាឲ្យអ្នកគ្រូសង្កេតមើលប៉ោងប៉ោងដែលតំណាងឲ្យសួតបាទចាចាបាទតើញ៉ែណាគ្រូចាអញ្ចឹងតាកតងទៅនឹងដង្ហើមចេញនិងដង្ហើមចូលនោះគឺតាកតងទៅនឹងសន្ទះទ្រូងហ្នឹងបាទការកន្ត្រាក់របស់យ៉ាប្រាំឬក៏សន្ទះទ្រូងហ្នឹងអូចាចឹងវាផតឬក៏ប៉ោងហ្នឹងវាធ្វើឲ្យទ្រូងរបស់យើងបាទរីកឬក៏រួមចាចាអូចាងាយស្រួលមែនតើលោកគ្រូអញ្ចឹងអ្នកគ្រូអាចធ្វើបានទេប៉ុណ្ណឹងចាបាទហើយអាចយកទៅប្រើប្រាស់បានទេចាចាបាទអញ្ចឹងនេះគឺជាគំរូទី1ចាចាបាទតិចទៀតខ្ញុំនឹងបង្ហាញគំរូទី2បាទដែលតាក់ទងទៅនឹងដំណក់ដង្ហើមដែរអូអញ្ចឹងដំណក់ដង្ហើមមិនមែនតែតាមរយៈការកន្ត្រាក់សន្ទះទ្រូងទេលោកគ្រូបាទខ្ញុំនឹងបង្ហាញគំរូមួយទៀតបាទតិចទៀតអ្នកគ្រូនឹងបានចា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 បាទអញ្ចឹងគឺនេះគឺគំរូទី1ចាអញ្ចឹងបន្ទាប់ពីបានបង្ហាញគំរូទី1តាក់ទងទៅនឹងដំណក់ដង្ហើមហើយខ្ញុំមានគំរូទៀតបាទដែលជាគំរូទី2ហ្នឹងដើម្បីបង្ហាញអ្នកគ្រូចាំគ្រូបានឃើញហ៎ចាំមានជាគំរូមួយផ្សេងទៀតតែតំណណាស់ណាដែរហើយអ្នកគ្រូប្រៀបធៀបទៅនឹងគំរូដែលលើនេះអ្នកគ្រូអាចស្មាតបានថាកន្លែងណាយើងហៅអីកន្លែងណាហៅអីតាក់ទងជាមួយនឹងគំរូប៉ិតនេះលោកគ្រូបាទបាទខ្ញុំគិតថានេះជាឆ្អឹងជំនីបាទចានេះគឺជាឆ្អឹងសន្ទះទ្រូងតែទ្រូងបាទចាហើយនេះគឺឆ្អឹងកងខ្នងបាទបាទបាទអញ្ចឹងគឺត្រឹមត្រូវហើយអញ្ចឹងសម្ភារៈនេះគឺឈើផ្នែកខាងមុខមួយនេះគឺយើងហៅថាឆ្អឹងសន្ទះទ្រូងបាទសន្ទះទ្រូងនៅផ្នែកខាងមុខនេះហើយយើងមានដែកលួសនេះគឺតំណាងឲ្យចាឆ្អឹងជំនីបាទហើយនៅអមហ្នឹងហើយហ្នឹងឈើផ្នែកខាងក្រោយនេះគឺឆ្អឹងកងខ្នងបាទចាចាអញ្ចឹងនេះគឺបង្ហាញពីគំរូដំណក់ដង្ហើមទ្រូងចាចាអញ្ចឹងបន្តពីគំរូទី1នេះបាទចាចាហើយដំបូងនេះគឺខ្ញុំនឹងបង្ហាញពីរបៀបធ្វើសិនបាទដូចមុនដែរអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបធ្វើសំផលិតគំរូនេះហើយបន្តមកខ្ញុំនឹងបង្ហាញពីរបៀបប្រើគំរូនេះហើយសូមបញ្ជាក់ថាគំរូទាំងពីរដែលខ្ញុំបានបង្ហាញអ្នកគ្រូគឺសុទ្ធតែប្រើនៅក្នុងមេរៀនដែលយើងបង្រៀនសិស្សបន្ទាប់ពីមេរៀនដំណក់ដង្ហើមហើយចាចាអញ្ចឹងសម្ភារៈនៅគំរូទី2នេះក៏យើងរកបានជាសម្ភារៈងាយងាយដែរចាចាបាទអញ្ចឹងអ្នកគ្រូអាចមើលឃើញហ៎សម្ភារៈគឺយើងត្រូវការចាមានតែចាបាទគឺដាច់លូសហើយនឹងដាច់លូសហើយនឹងចាកំណត់ឈើបាទកំណត់ឈើហើយយើងអាចមានសម្ភារៈមួយចំនួនទៀតសម្រាប់ខួងបាទយើងខួងឲ្យចេញជាប្រឡោះដើម្បីយើងអាចសោកដាច់លូសហ្នឹងចូលតាមប្រឡោះហ្នឹងបាទចាចាហើយយើងមានសម្ភារៈអាចកាប់ឈើឬក៏យើងមានបង្កាប់សម្រាប់ពត់វា
ចាចាសម្រាប់ចងភ្ជាប់ដែរបាទសម្រាប់ចងភ្ជាប់ដែរលោកចាចាបាទតោះណាគ្រូសម្ភារៈអញ្ចឹងរបៀបធ្វើគឺយើងយកកំណាត់ឈើហ្នឹងមកកាត់បាទជាចេញជា2កំណាត់ឯគ្រូឃើញយើងត្រូវការឈើ2កំណាត់ចាចាបាទដែរកំណាត់មួយវែងតំណាងឲ្យឆ្អឹងកងឆ្អឹងកងខ្នងកំណាត់មួយខ្លីតំណាងឲ្យឆ្អឹងសន្ទះទ្រូងសន្ទះទ្រូងបាទហើយនឹងបន្ទាប់ពីយើងកាត់កំណាត់2ហ្នឹងហើយយើងប្រើដេចលួសបាទអញ្ចឹងយើងកាត់ដេចលួសហ្នឹង6ឬក៏7ខ្សែតាមដែលទំហំឈើដែលយើងបានកាត់មកនេះចាចាបាទអញ្ចឹងគឺយើងយកដេចលួសហ្នឹងក្នុងប្រវែងស្មើគ្នាដែលអាចបង្កើតបានទៅជារង្វង់នេះបានបាទយើងកាត់មក6ឬក៏7ខ្សែហើយយើងចោះអ្នកគូឃើញទេប្រឡោះមួយមួយហ្នឹងគឺយើងចោះចាអញ្ចឹងចោះខាងនេះបើយើងបាទនេះខ្ញុំប្រើដេកលួសចំនួន6ខ្សែចាអញ្ចឹងខ្ញុំចោះនេះ6ហើយចោះខាងនេះ6ដែរចាចាហើយយើងអាចធ្វើបានច្រើនជាងនឹងទៀតអាស្រ័យទៅលើប្រវែងឈើដែលយើងបានកាត់ចាចាចាអញ្ចឹងពេលដែលចោះគ្រប់រន្ធហើយគឺយើងសើបដេកលួសហ្នឹងបាទភ្ជាប់ដើម្បីភ្ជាប់ឈើពីរចាទាំងពីរហ្នឹងចាចាអញ្ចឹងយើងធ្វើដូចគ្នាទៅលើដេកលួសទាំងអស់ហ្នឹងចាចាបាទហើយយើងភ្ជាប់វាដោយយើងប្រើដេកកាប់ហ្នឹងដើម្បីគៀបវាឲ្យជាប់គ្នាចាចុះលោកគ្រូខ្ញុំឆ្ងល់ថាចុះចំពោះប្រវែងនៃការចោះហ្នឹងគឺយើងវាស់វាឲ្យស្មើគ្នាឬក៏យើងធ្វើទៅតាមអ្វីដែលយើងចង់បានបាទយើងវាស់ទៅតាមឲ្យស្មើគ្នាពីប្រឡោះមួយទៅប្រឡោះមួយចាចាបាទអញ្ចឹងអ្នកគ្រូបានឃើញហើយចាចាបាទចាអញ្ចឹងគេប្រើប្រាស់យ៉ាងម៉េចទៅលោកបាទអញ្ចឹងការប្រើប្រាស់ហ្នឹងគឺតាក់ទងទៅនឹងដំណក់នឹងហាមដូចគ្នាបាទអញ្ចឹងយើងប្រើដើម្បីបង្ហាញសិលមានន័យថានៅពេលណាដែលបាទនៅនេះគឺអ្នកគ្រូតំណាងអីអីគេមិញចាឆ្អឹងជំនីបាទឆ្អឹងជំនីអញ្ចឹងនៅចន្លោះហើយឆ្អឹងជំនីមួយមួយហ្នឹងគឺមានសាច់ដុំចាចាអញ្ចឹងនៅពេលណាដែលសាច់ដុំចន្លោះឆ្អឹងជំនីហ្នឹងកន្ត្រាក់ចាបាទគឺវារុញឆ្អឹងចាសន្ទះទ្រូងបាទឆ្អឹងសន្ទះទ្រូងឡើងលើចាអញ្ចឹងធ្វើឲ្យសម្ពាធខ្យល់នៅក្នុងទ្រូងហ្នឹងថយចុះបាទតែធ្វើឲ្យខ្យល់ខាងក្រៅដែលមានសម្ពាធខ្ពស់ហ្នឹងចូលមកក្នុងទ្រូងបាទតាមរយៈផ្លូវដង្ហើមហ្នឹងអូចាចាចាអញ្ចឹងធ្វើឲ្យសួតរបស់យើងប៉ោងផងដែរចាចានេះតំណាងឲ្យដង្ហើមចូលចូលបាទអញ្ចឹងពេលដែលសាច់ដុំនៅចន្លោះឆ្អឹងជំនីហ្នឹងរលាវិញអញ្ចឹងពេលដែលវាកន្ត្រាក់គឺវារលាវិញអញ្ចឹងធ្វើឲ្យឆ្អឹងសន្ទះទ្រូងបាទសន្ទះទ្រូងហ្នឹងធ្លាក់ចុះក្រោមបាទអញ្ចឹងធ្វើឲ្យខ្យល់នៅក្នុងទ្រូងបាទមានសម្ពាធខ្ពស់បាទដែលធ្វើឲ្យវារឹងរុញចេញមកក្រៅវិញតាមរយៈផ្លូវដង្ហើមហ្នឹងមកក្រៅវិញអូបាទអញ្ចឹងអាហ្នឹងគឺតំណាងឲ្យដង្ហើមដង្ហើមចេញបាទដង្ហើមចេញអញ្ចឹងដង្ហើមចូលគឺបាទមានចលនាបន្តបន្តគ្នានឹងបាទអូចាចាចាអញ្ចឹងពេលអ្នកគ្រូដកដង្ហើមអ្នកគ្រូដឹងអីបាទចេញចូលអញ្ចឹងចាបាទចាមែនពេលដែលខ្ញុំស្រោកដង្ហើមចូលឆ្អឹងរបស់ខ្ញុំហ្នឹងប៉ោងឡើងមកបាទបាទពេលដែលខ្ញុំចាឆ្អឹងខ្ញុំផត់ចុះវិញខ្ញុំដកដង្ហើមចេញមកបាទអញ្ចឹងនេះគឺសម្រាប់បង្ហាញដង្ហើមចេញដង្ហើមចូលបាទតកតងទៅនឹងដំណក់ដង្ហើមចាអញ្ចឹងតកតងទៅនឹងដំណក់ដង្ហើមគឺ
វាតកតងទៅនឹងសាច់ដុំចន្លោះឆ្អឹងជំនីនេះចាហើយនឹងយ៉ាង5ហ្នឹងបាទតកតងនឹងកតា2ហ្នឹងអូចាអញ្ចឹងសម្ភារៈគំរូដែលខ្ញុំបានបង្ហាញពីនេះគឺតកតងទៅនឹងដំណក់ដង្ហើមចាចាបាទហើយមួយទៀតគឺនៅពេលណាដែលទាំងអស់គ្នាព្យាយាមធ្វើគំរូបង្ហាញឬក៏សម្ភារៈឧបទេសដើម្បីបង្ហាញគឺសូមគិតទៅដល់លក្ខណៈវិទ្យាសាស្ត្ររបស់រូបភាពជាក់ស្ដែងផង